ทำชวงเชิงกาทอมเมียดาไปดา ខ្ញុំឈ្មោះឆេងកាធំមេតាបេតាសន្មត់នាមឲ្យដោយមេហេតាលោកជនមានបានពីដណ្ដប់លោកបានរៀបចំជាមង្គលការពិចិត្ររចនាកោសអង្គក្រន្ធគ្រប់ទើបនាំទៅបួសរៀនចូលអុលចប់ ចូលគម្រប់20វស្សារៀននៅក្នុងអបអង្គសម្បត្តិលោកគ្រូគិតកាត់គិនគូនាមមេឲ្យត្រូវតាមខ្នាតមយិអិនកិរិយាអញ្ជាបញ្ញាពិខុងនាមនៃសំណាក់នៅក្នុងប្រសាសនាជុំជូលវស្សាគម្រប់20